ឡានការនឹងហិតបាត់ហូហែតពកគាត់អត់មានតោអីទេឲ្យបញ្ចេញមតិបានតែមានមិនទាន់កាត់តោគាត់មិនបានមិនណាគាត់បញ្ចេញមតិបានប្រជុំមិនបានគ្រប់ផ្នែកព្រោះហិតបាត់ហូហែតព្រោះសំខាន់ឲ្យបញ្ចេញមតិហ្នឹងសំខាន់ប្រទេសមួយមួយឲ្យវិជារះបញ្ចេញមតិបាន ເອີໂຕບໍ່ທັນມັນກັດໂຕມັນໂຕໃຫ້ເຕະບັດສະທິກໍມາອ້າຍປະເຈັຍມະເຕະທີ່ອັນນັ້ນຮູ້ຫາຍໄປເດຕໍ່ລອດໄປນັ້ນຈັ່ງປູດຕະຫຼາການນີ້ໃຫ້ເຕະກອດຍຸງຍຸງໃສ່ນາເນາະສິດສະພາໄປຍຸງຍຸງມັນຍຸງຍຸງນະນາເນາະອ້າຍລອດໄປນັ້ນຈັ່ງໂຕຕະຫຼາການນັ້ນອໍເກີດມີສິດທິປະຊຸມໄດ້ຫຍັງຄືເຕະສົມສະຄົນນະຢູ່ບໍ່ຫຍັງຄືສໍາຄັນ ไอ้บัตรสิทธิมาอ๋อยัยมันกายนั่นโดยถือโตโตโตมาตาตอนมีโตนะก็ห้ามคอดหูหายไปตัวเปียกเราถือดอกจริงอดถือดะมีปัญหาถือมุกที่ได้มึงยุ่งยุ่งเลยนะเสียยุ่งยุ่งไอ้นะ ยุ่งยงไอ้นี่ก็ยิ่งไปเจ๊งมาเตะอยู่บอลมาปัญหาเจียดละหรือปัญหาปะละเพราะเป็นนักข้ออัดเต้าเต้เพราะเป็นยงรวมกันมันก็บอลนั่นหัวหายเด้งวงมันก็บอลเนี่ยนะบอลมวยเนี่ยนะเพราะปวดหลังการนั่งบานเปียดน้ำมอปีนาเจ๊งมาเรื่อยทบัดไปเจียเรียมองเสียดีกันขวายกระหอบ ទៅដកពេលអង្គចេញអត់ទៅដាក់ទេសិបជាញមតិដោយសេរីក៏បិទនេះគឺបិទទៅជារឿងមានរីបលល្អល្អឲ្យបញ្ចេញមតិទៅដើម្បីការអភិវឌ្ឍសុខទេគេឲ្យប្រទេសទៅឡាការក៏មិនបាច់ទៅគេមិនដែរទៅបិទជាងទេសារ៉ាន់មិនគេមិនដែរបិទជាងទេ គេបើកលំហអបជាមតិបើមិនបើមានតោះទៅគេតាមច្បាប់ទៅបើអត់មានតោទេទៅបិទអីគេអញ្ចឹងយល់លីគេប្រាំរាប់ពាន់ហិកតាខុសច្បាប់អង្គការសហប្រជាជាតិពុជជនជាតិភេទតិចនៅប្រទេសណាមួយទៅរបស់សិទ្ធិអីគេឲ្យទៅរឹបអូយដីរបស់គេដែលមានទៅ នៅកាណាដាគេជួនជាតិដើមគេអូឲ្យគេគេគ្រប់ណាពួកឯងខ្លែងខ្លះអត់យកពន្ធយកតាទៀតគេគ្រប់ជួនជាតិភេទតិចហ្នឹងហាក់ដូចជាមិនដាស់មិនចាស់ដើមនៃទឹកដីទៀតពួកគេមិនធ្វើដូចខ្មែរអញ្ចឹងទេគ្នាជួនជាតិភេទតិចយកដីគេអញ្ចឹងទេគេស្រ័យផលតាមពីដូនតាគេមកទុកឲ្យគេទៅអឺ ទៅរូបយុទ្ធអីគេអញ្ចឹងហើយជាកិច្ចពេលមិនព្រមដោះស្រាយពួកពួកនៅពីលើនឹងចង់បានទឹកដីគេនឹងអូចង់ប្លន់យកទឹកដីគេនឹងមិនព្រមចប់សោះអឺនឹងមួយក៏ទៅមានមួយទេឥឡូវទៅជារកខ្មែរជា ម្ចាស់ប្រទេសត្រូវពិចារណាដើម្បីដោះស្រាយមេទុភូមិរបស់ខ្លួនបើដើម្បីសារឯករាជ្យអធិបតេយ្យជាតិពលនភាពទឹកដីឲ្យបានគង់វង្សរបបជាធិបតេយ្យពជារាជធំជាម្ចាស់អំណាចបើជាម្ចាស់អំណាចគឺណាធំលើប្រជាពលរដ្ឋទេ មានទឹកដីរបស់ជនណាមួយទេបើឲ្យប្រកាន់ការហ្នឹងក៏រសារទឹកដីឲ្យគង់វង្សទៅហ្នឹងបងអត់មានធ្វើជាម្ចាស់ប្រទេសរដ្ឋហ្នឹងក៏ឲ្យគ្រប់គ្រងគេប្រទេសហ្នឹងដោយកំណត់ខ្លាំងគឺការពារឯករាជ្យអធិបតេយ្យជាតិពលនភាពទឹកដីឲ្យបានគង់វង្ស នឹងសំខាន់នឹងបើមិនព្រមរក្សាទឹកដីទេឯកណ្ឌាធិបតេយ្យការបំបត្តិ
ការបញ្ចេញមតិរបស់ប្រជាពលរដ្ឋនឹងខុសច្បាប់ខុសច្បាប់អត់បំបត្តិសិទ្ធិប្រជាពលរដ្ឋទេបពុតុលាការទៅពិចារណាខ្លួនចេះច្បាប់ទៅពិចារណាច្បាស់លាស់មិនត្រូវធ្វើការអ្វីតាមការបង្កប់បញ្ជាពីអ្នកមានអំណាចទេតុលាការត្រូវឯករាជ្យធ្វើយុទ្ធសាស្ត្រជូនម្ចាស់ក្តីជូនប្រជាពលរដ្ឋ ឲ្យមានយុត្តិធម៌ក្នុងសង្គមអត់ទៅធ្វើតាមវិជាពីនៅអ្នកណាទេតុលាការត្រូវឯករាជ្យមកវិញទាំងប៉ុណ្ណឹងចុងថ្ងៃនេះសូមចប់ប៉ុណ្ណឹងសូមអរគុណ